ចាសសូមស្វាគមន៍មកកាន់ Channel របស់នាងខ្ញុំថ្ងៃនេះដែរខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបធ្វើឆៃយ៉ូបំពងហើយនិងគៀវបំពងចាបងប្អូនថ្ងៃនេះខ្ញុំមកធ្វើឆៃយ៉ូហើយគ្រឿងផ្សំរបស់ខ្ញុំថ្ងៃហ្នឹងគឺខ្ញុំមានឆៃយ៉ូកញ្ចប់នេះហើយនឹងគៀវសំបកគៀវនិងសំបកឆៃយ៉ូហើយមានការ៉ុតត្រាវសាច់ជ្រូកចិញ្ច្រាំស្ករ1ស្លាបព្រាកាហ្វេអំបិល1ស្លាបព្រាកាហ្វេហើយម្រេចបន្តិចបើសិនជាបងប្អូនចង់បានរសជាតិខ្លាំងជាងហ្នឹងបងប្អូនអាចបន្ថែមម្សៅស៊ុបមាន់ហើយនឹងប្រេងខ្យងបានណាតែខ្ញុំចង់បានរសជាតិឡែមៗដោយសារយើងអាចញ៉ាំជាមួយទឹកត្រីឬក៏ជ្រលក់ទឹកសៀងទឹកម្ទេសឲ្យថែមអញ្ចឹងទៅគឺខ្ញុំយកឡែមៗហ្នឹងអញ្ចឹងគឺខ្ញុំដាក់តែគ្រឿងប៉ុណ្នេះហើយឥឡូវនេះគឺខ្ញុំចាប់ផ្ដើមមកឆាសាច់ហើយខ្ញុំអត់ប្រើខ្ទឹមទេបងប្អូនដោយសារខ្ញុំអត់សូវចូលចិត្តក្លិនខ្ទឹមយើងមកឆាស្នូលហើយយើងដាក់ខ្ទះឲ្យក្តៅយើងដាក់ប្រេងឆាចូលខ្ញុំដាក់សាច់ចូលយើងឆាសាច់យើងឲ្យរៀងស្ងួតឲ្យវារៀងឆ្អិនសិនណាវាទឹកឆ្អាបសិនណាបានយើងដាក់គ្រឿងចូលចាឥឡូវសាច់យើងរៀងស្ងួតហើយខ្ញុំដាក់គ្រឿងស្ករអំបិលម្រេចចូលហើយបន្ទាប់ពីសាច់យើងរៀងស្ងួតបន្តិចហើយគឺខ្ញុំដាក់បន្លែចូលបន្លែនេះយើងបាច់ឆាឆ្អិនពេកយើងឆាត្រឹមតែ80%អីបានហើយព្រោះយើងត្រូវយកទៅបំពងទៀតតែខ្ញុំឆាសាច់នេះដោយសារខ្ញុំចង់ឲ្យសាច់ឆ្អិនល្អពីព្រោះខ្ញុំអត់ចង់ពេលយើងយកបំពងទៅសាច់វាអត់ឆ្អិនវាដាក់ទៅវាខ្ទុះវាខ្ទាតអីចឹងណាហើយខ្លាចយើងពិបាកត្រូវការបំពងវាយូរពិបាកនេះចឹងណាទៅយើងឆាហើយទៅមកចាំយើងយកទៅខ្ចប់មួយស្នូលឥឡូវបន្ទាប់ពីឆ្អិន80%ហើយគឺខ្ញុំបិទភ្លើងហើយយើងចាប់ផ្ដើមយកទៅខ្ចប់ជាមួយគៀវរបស់យើងណាបកគៀវរបស់យើងចាប់ផ្ដើមពលាវាចាយើងប្រើពងមាន់មួយគ្រាប់សម្រាប់យើងលាបពេលដែលយើងបិទសបកណែមកយើងវាយអានឹងចូលចាហើយរបៀបមូលយើងគ្រាន់តែដាក់ស្នូលនៅខាងចុងបន្ទាប់មកគឺយើងមូលវាឲ្យណែនហើយយើងដល់ខាងចុងហ្នឹងយើងលាបជាមួយនឹងពងមាន់ដើម្បីឲ្យវាជាប់ហើយយើងបន្តធ្វើបែបនេះរហូតដល់អស់ចាំបងប្អូនឥឡូវហ្នឹងគឺយើងមូលរួចហើយយើងនៅតែយកទៅបំពងយើងដាក់ខ្ទះឲ្យក្តៅហើយយើងចាក់ប្រេងចូលបានយើងយកបំពងវាចាឥឡូវយើងដាក់ដាំខ្លាញ់យើងឲ្យក្តៅដើម្បីយើងបំពងហើយយើងអាសាបង្វិលវាឲ្យវាសប់ដើម្បីវាក្រហមទាំងសងខាង
យកហើយនឹងគៀរបស់យើងគឺរួចរាល់ហើយយើងគ្រាន់តែដាក់ទឹកទេសណាគឺរួចរាល់អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំរហូតដល់ចប់កុំភ្លេចជួយចុច Subscribe YouTube Channel របស់នាងខ្ញុំផងអរគុណច្រើនបងប្អូនជម្រាបលា